អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវាសនាខ្ពស់អាដិតសិល្បៈការនីប្រាំមួយអ្នកខ្លាយជាជំទាវរស់នៅសោយសុខកាន់ជំនួញពេញដៃមានតារានិងអាដិនតារាស្រីមិនពុនម៉ាអ្នកទេដែលមានភពវាសនាខ្ពស់ខ្លាយជាជំទាវដោយពេលនេះពួកគាត់កំពុងរស់នៅយ៉ាងសោយសុខ មានសេចក្តីសុខជាមួយគ្រួសារនិងគំនរទ្រព្យសពគ្រប់បែបយ៉ាងថ្ងៃនេះយើងនឹងបង្ហាញពីអតីតសិល្បៈការនីប្រាំមួយអ្នកដែលពេលនេះបានក្លាយទៅជាជំទាវទាំងវ័យក្មេងនិងកំពុងរួមគ្នាកាន់ជំនួញពេញដៃជាមួយស្វាមីទី1លោកជំទាវស្រីតូចចំណានណូណាណូណាក៏ដឹងដែរថាអ្នកនាងម៉ៅចំណានដែលមានឈ្មោះក្រៅហៅថា ស្រីតូចចំណានគឺជាអ្នកក្នុងសិល្បៈមួយរូបក្នុងអតីតកាលដ៏មានឈ្មោះបោះសំឡេងដោយពេលនេះនាងបានក្លាយជាជំទាវបន្តពីរៀបអាពាហ៍ពិពាហ៍ពេញច្បាប់ជាមួយលោកអុកញ៉ាគិតមេងដែលគេស្គាល់ថាគឺជាសិទ្ធិស្រុកខ្មែរនិងជាប្រធានក្រុមហ៊ុន Royal Group ហើយមកដល់ពេលនេះដែរអ្នកនាងក៏ទទួលបានកូន 4 នាក់ពីចំណងអាពាហ៍ពិពាហ៍នោះទី 2 លោកជំទាវលីយ៉ាណាចម្ពោះលោកជំទាវលីយ៉ាណាក៏ត្រូវបានមហាជនស្គាល់ដែរថាគឺជាអតីតតារាបង្ហាញម៉ូដខ្មែរស៊ុបភើម៉ូដែលមួយរូបប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះអតីតតារាម៉ូដែលរូបនេះបានក្លាយជាជំទាវក្រោយរៀបការជាភរិយាអុកញ៉ាហុងពីវដែលគេស្គាល់ថាគឺជាអគ្គនាយកក្រុមហ៊ុន បុរីពិភពថ្មីនិងជាម្ចាស់គ្រឹះស្ថានហិរញ្ញវត្ថុពិភពថ្មីព្រមទាំងជាម្ចាស់បុរីពិភពថ្មីផងដែរមកដល់ពេលនេះលោកជំទាវលីយ៉ាណាកំពុងរស់នៅលើគំនរទ្រព្យស្ដុកស្ដម្ភនិងមានកូនស្រីមួយរូបទី 3អ្នកនាងបច្ច័នបូរមីបើងាកមកមើលអ្នកនាងបច្ច័នបូរមីក៏ធ្លាប់ជាសិល្បករនីល្បីឈ្មោះមួយរូបដែរ ហើយបច្ចុប្បន្នបានទទួលងារជាជំទាវក្រោយខ្លាយជាភរិយារបស់ឧត្តមសេនីយ៍កែវវ៉ាន់ថនជាអ្នកនាំពាក្យអគ្គនាយកដ្ឋាននគរបាលអន្តរប្រវេសន៍ក្រសួងមហាផ្ទៃជាមួយនឹងការរស់នៅលើគំនរទ្រព្យស្ដុកស្ដម្ភនោះអតីតសិល្បករនីរូបនេះក៏ទទួលបានចំណងដៃកូនពីរនាក់ផងដែរជាមួយឧត្តមសេនីយ៍ខាងលើទី 4 អ្នកនាងផាន់ម៉ូនីកាមិនខុសគ្នាប៉ុន្មាននោះអ្នកនាងផាន់ម៉ូនីកា ដែលជាអតីតតារាចម្រៀងប្រចាំផលិតកម្មសាន់ដេក៏ទៅតែបានក្លាយជាជំទាវផងដែរក្រោយពីស្វាមីរបស់ខ្លួនដែលគេស្គាល់ថាលោកកុងសុកមេងបានឡើងតួនាទីជាជំនួយការផ្ទាល់សម្ដេចក្រឡាហោមសខេងកាលពីពេលកន្លងមកនេះបច្ចុប្បន្នអតីតតារាចម្រៀងរូបនេះមានកូនពីរនាក់និងមានមុខជំនួញពេញដៃទី 5 អ្នកនាងហឹមស៊ីវ៉ុនអ្នកនាងហឹមស៊ីវ៉ុនក៏ដូចគ្នាដែរដោយអ្នកនាងបានក្លាយជាជំទាវបន្ទាប់ពីរៀបការជាមួយលោកពៅម៉ាលីមានងារជាអាយ្យដំនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានក្រសួងសាធារណការនិងដឹកជញ្ជូនសម្រាប់អ្នកនាងហឹមស៊ីវ៉ុនបើទោះបីជាមានស្វាមីជាអាយ្យដំនិងមានងារជាជំទាវក្តីប៉ុន្តែអ្នកនាងនៅតែប្រឡូកក្នុងអាជីពសិល្បៈដោយធម្មតាដដែល ទី 6អ្នកនាងហងម៉ារីណាបើនិយាយដល់អ្នកនាងហងម៉ារីណាបងស្រីរបស់ហងម៉ារីនីវិញនោះអ្នកនាងក៏ជាសិល្បៈមួយរូបផងដែរនឹងពេលនេះបានក្លាយជាជំទាវម្នាក់បន្ទាប់ពីបានរៀបអាពាហ៍ពិពាហ៍និងអាយ្យដំហេងសុគង់ដែលជារដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្ម ចា៎នេះគឺជាតារាទាំង6ឌួងសពថ្ងៃមានវាសនាខ្ពស់បានក្លាយទៅជាជំទាវ ដែលមិនងាយមាននរណាម្នាក់មានភ័ព្វវាសនាដូចពួកគាត់ឡើយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា